ទឹកនេះដូចជាកឡាកថៃបងថៃជប់ថៃលើកទីម៉ានឯងមកដល់ពេលនេះផ្លេចបាទច្រើនច្រើនពេកហើយបាទគេច្រើនជប់ថៃយូរចត់ឯងជប់ថៃយូរចត់មានតែមួយតាប៉េមានមួយតាប៉េសៃសាន់អាយ៉ាអូមានតែពីរហ្នឹងឯណាបាទយើងអាចថាជប់ចត់ស្វិតស្វាយមានតែមិនមកហើយជើងចាស់កឡាកចាស់ចាស់ពីរបីរូបទៀតដូចកម្លាយកផាត់ថ្នាអីយើងស្រើជប់ចត់អូកបៃប្រៃបានសួរបងអេកបៃប្រៃហ្វេនរបស់ Man City ទៀតមែនទេហ៎មែនចេះទាត់បាល់អត់បាទចេះតិចតិចចេះតិចតិចយ៉ាមកតក់ថ្មីអត់ឲ្យគេឃើញទេបាទលើថាតានេះទៅលេងនៅកម្មវិធីហុងមីហ៎បានធ្លាប់ប្រកួតនៅហុងមីអត់អត់ទេបងធ្លាប់ទៅអត់ទៅសាមញ្ញអើទៅសាមញ្ញទៅស្អីទៅថតរូបអីយ៉ាខ្លាំងគីឡូទៅមិនថាទៀតសម្បត្តិមិនដែរអាទិត្យនេះប៉ះជាមួយនឹងកីឡាករខាងណាក្ដីអាទិត្យនេះទៅជួបកីឡាករថៃបងថៃជួបថៃលើកទីម៉ានឯងមកដល់ពេលនេះផ្លេចបាទច្រើនច្រើនពេកហើយបាទគេច្រើនជួបថៃយូរចត់ឯងជួបថៃយូរចត់មានតែមួយតាប៉េមានមួយតាប៉េសៃសាន់អាយ៉ាអូមានតែពីរហ្នឹងឯណាបាទយើងអាចថាជួបចត់ស្វិតស្វាយមានតែមិនមកហើយជើងចាស់កីឡាករចាស់ចាស់ពីរបីរូបទៀតដូចកម្លាយកផាត់ថ្នាអីយើងស្រើជួបចត់ចុះក្លោប៉ាសថៃមកពីទីដេត99ទៀតទីដេត99ដូចជាអត់ធ្វើម៉ានទេបងអត់ធ្វើម៉ានទេណាទៅប៉ាសទៀតដោយល្អមើលដោយល្អមើលហ្នឹងហើយព្រោះចឹងមកគឺដោយមួយសម្បត្តិហ្មងតែប៉ាសទីដេត99ទៀតដឹងល្អមើលហើយតែយើងអត់ដឹងថាកីឡាករណាទេដឹងអត់ដឹងលាក់ឬមួយក៏មិនឥឡូវដូចជាមិនប៉ាសទីដេត99អូមិនប៉ាសទេព្រោះលឺថាកាលមុនគេប្រងដាក់ជើងខ្លាំងមកប៉ាសសម្បត្តិម្ដងហ៎អីសម្បត្តិមិនដែរបានមើលការប្រកួតរបស់ដៃគូនេះអត់នឹងរត់ឃើញដល់ឃើញមុខដៃគូមុខមិនអត់ឃើញមុខទេគាត់ថាគាត់ប្រកួតនៅវ័នអត់ទេអត់ទេអឺនៅនេះអឺផ្សេងគាត់ថាគាត់គាត់ថាម្ដងនេះប៉ះរបស់ប៉ិតអត់អត់ដឹងដែរបងបើអត់ឃើញដៃគូហើយគាត់ឃើញវីដេអូគាត់ដល់នឹងប៉ិតមកយ៉ាងដឹងប៉ះថៃបាទដល់ប៉ះថៃតែយើងអត់ដឹងថាគាត់ជាកលាករល្អអីល្អអីហើយគាត់ធ្លាប់ពួតនៅខ្មែរអត់ហើយជួបកលាករលំដាប់លំដាប់នៅថៃពីណាគេខ្លាំងមិនគាត់ដឹងបាទតែអត់ដឹងច្បាស់ប៉ុន្តែមិនដែរគិតថាមិនដែរសេវីននៅហុងមីសម្រាប់ខ្ញុំគឺយើងអត់ទាន់ហ៊ាននិយាយបងវ័យយើងអត់ទាន់បានឃើញសង្វៀនអត់ទាន់បានចូលទៅទេចាំប្រគាត់យើងមើលការយើងធ្លាប់ទស្សនាការប្រគួតការរៀបចំស្ថាននេះគាត់គឺល្អបងស្អាតសម្បត្តិការយើងទទួលការប្រកួតដូចជាបន្តបន្តអញ្ចឹងអាចនឹងមានការផលប៉ះពាល់ការហាត់ខ្លះឬក៏ការប្រកួតខ្លះបាទសម្រាប់ការប្រកួតគឺយើងមើលទៅលើការប្រកួតដែរបងចេះស្ដែងដូចជាកីឡាករខ្លះយើងមកវាយយើងពីទឹកឬក៏មិនទឹកបីទឹកអញ្ចឹងយើងអាចថាបើសិនជាវាយមិនទឹកពីទឹកយើងអត់អីបងយើងអាចប្រកួតបានតែវាយបៃតឹកហើយវាយក្បាច់ឬក៏វាយសងទៅមកយើងអាចនឹងរៀងឈឺខ្លួនប៉ះពាល់ការប្រកួតក្រោយក្រោយទៀតតែបើវាយម្ដងមកទឹកពីទឹកអីអាចប្រហែលថ្ងៃយើងកម្លាំងយើងមកវិញសម្រាប់ខ្ញុំបើសិនជាវាយគឺបើយើងមានជាប់កម្មវិធីគឺសម្រាប់តែមួយថ្ងៃឬក៏មួយព្រឹកអីយើងហាត់វិញជំនឹងកម្លាំងមកវិញហ្នឹងពី3ថ្ងៃអីអាចមកពេញវិញបាទសម្បត្តិបន្ទាប់ពីមួយប្រគួតនេះជួបគ្នានៅទូទូហងមាននៅថ្ងៃសៅរ៍នេះបន្ទាប់មកមានប្រមាណប្រគួតទៀតតតការប្រគួតថ្ងៃ31នៅថ្ងៃសៅរ៍នេះហើយមានថ្ងៃ5មកប្រគួតហើយក៏ថ្ងៃ14មកប្រគួតហើយបាននឹងស្បើយសម្រាប់ដល់ចុងខែមកប្រគួតទៀតបាទឥឡូវបន្ទាប់ពីប្រគួតមកប្រគួតនេះទៅគឺមានមកប្រគួតធំទៀតនៅហងមាសបាទហ្នឹងហើយប៉ះធ្លាប់ប៉ះគ្នាពីមុននេះរិនដាវីតអត់ទេបងគិតថាសម័យនឹងអាចប៉ះគាត់ហើយពីមុនមកព្រោះថាខ្ញុំធ្លាប់ដឹងថាក្លឹបទាំងពីរហ្នឹងគឺអត់ចង់ឲ្យប៉ះគ្នាទេប៉ុន្តែចង់ឲ្យទៅប៉ះគ្នាតបានធ្លាប់គិតថានឹងប៉ះគ្នាអត់បាទចិត្តគឺដូចអត់ដែរគិតទេបងព្រោះឲ្យយើងនិយាយខ្មែរដូចគ្នាតែជាកខ្មែរខ្មែរគឺអត់ចង់ប៉ះដូចថាយើងលេងតាមកម្មវិធីដូចកម្មវិធីធំអញ្ចឹងខាងស្ថានីយ៍រៀបចំហើយនឹងលោកគ្រូគាត់តែលេងនេះលេងកម្មវិធីធំអញ្ចឹងអត់អីណានិយាយថាមិត្តភាពទុំម្ដុំសិនខ្មែរខ្មែរទុំម្ដុំសិនលេងខ្សែក្រវ៉ាត់ផងគាត់ថាដេវីតល្អអីដែរដេវីតគាត់មានគ្រប់គ្រឿងមក
đại trường cai công kiểu xe có tranh châu lươn hay là vật có thôn bạn miền prôi bà rõm ấy về đăng tận đăng thập bạc David ca prôi bà rõm đôi chị ạc miên đấy bông cô thọc bạc này đôi đại trở đấy này bà phụ ấy môn hình dương chụp quát quát bàn dây trong ca thầm phía bông nè xa phô miên nè xa phô miên này và sân dìa nghe quát nặng đôi một nhóm hay cái thả ai chọc tật đấy thế mà những club ta bảo vua kia lên con tranh mà riêng tôi là p hang cái hang để viết con trên nẹp bảo vua lên con chia con tranh mà riêng mới đại chia chùm niên nhà bao dương vô khơi nhà na đấy đâu p kia bảo vua dương làm thật play con play đâu ta lấy xây viên nhà mượt khơi bà lấy bên đây tam cha tập phục mai bông bồn dương đại chăm mưa ca bạc cuột ngày nó hòng mệt thế nhóm nên đã ở quân bom ôn là dành con tròn nhóm hay ngày sau này chụp nên nó hăng mía không mau một mau máu đang gặp bệnh ấy hay cho rum tôi xả bán trang cho con hay mua bạc cuột tiết nơi ngày thì đọc buồn cũng lịch mà bạc cuột tiết ngày đọc buồn cái nó hăng mía đây còn đại tôi hăng mía rồi bây từ một đón nó một hai ban pi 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 cuột rồi một hai bạc cuột đây bạn một hai bạc cuột nên xăm xăm sắp có xăm môi đâu ba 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 ô nó cay bảy ô thế ô con nhớ con trai con